អ្នកដឹកនាំគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនឹងជួបចរចាថ្នាក់ដឹកនាំកម្ពុជានៅថ្ងៃទី22ខែកក្កដានេះដែលមានសមាជិកចូលរួមម្ខាង8នាក់អ្នកវិភាគលើកឡើងថាការចរចារវាងគណៈបកទាំងពីរនេះអាចនឹងដោះស្រាយបញ្ចប់ចំនួននយោបាយជាប់គាំងជិតមួយឆ្នាំនេះបានពីព្រោះគណៈបកទាំងពីរហាក់មិនទាន់អេរយាបថរៀងៗខ្លួន ប៉ុន្តែទន្ទឹមគ្នានេះក្រុមអ្នកវិភាគចាត់ទុកថារដ្ឋាភិបាលកម្ពុជាចាប់ក្រុមតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិ7នាក់និងសកម្មជនម្នាក់ទៀតដាក់ឃុំឃាំងក្នុងពន្ធនាគារដើម្បីបង្ខំឲ្យក្រុមប្រឆាំងចូលតុចរចាក្រុមអ្នកវិភាគហៅការចរចានោះថាធ្វើឡើងដោយមិនស្មើភាពគ្នាហើយដែលជាការចរចាបែបបង្ខិតបង្ខំលោកទីនសាការីយ៉ារីកា គម្រោងជួបចរចាថ្នាក់ដឹកនាំកំពូលរវាងគណៈបកទាំងពីរនិងជួបគ្នានៅព្រឹត្តិការណ៍នេះធ្វើឲ្យប្រជាពលរដ្ឋភាគច្រើននិងអ្នកវិភាគមានការសង្ឃឹមទុកជាមុនថាអាចដោះស្រាយការជាប់គាំងនយោបាយកើតមានចិត្តមួយឆ្នាំមកហើយក្រោយការបោះឆ្នោតបាននិមិត្តភាពសម្ដែងសន្តិភាពនិយមថាការចរចារវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជានឹងអាចបញ្ចប់ទំនាស់វិបត្តិនយោបាយជាប់គាំងនេះបានពីព្រោះកាលៈទេសៈបង្ខំឲ្យគណៈបក
ការជិះជំនាញនឹងគឺជាប្រវត្តិជាគ្រឹះមួយដើម្បីឲ្យការស្មោះធៀបនេះរៀបចំអញ្ញាតរបស់ឆ្នោតនឹងគឺមានការចូលរួមពីគណៈបកនយោបាយដែលមានសមាជិកទី1ទី2គឺស្ថាប័ននឹងគឺមិនអាចមានគណៈបកណាមួយអាចថាតែតាមចិត្តរបស់ខ្លួនណាដើម្បីគ្នាឲ្យគ្នាឲ្យគណៈកម្មការនឹងវាធ្វើការដោយឯករាជ្យក្នុងការរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ដោយឡែកមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាវិញលោកបណ្ឌិតរតជាយាមមានប្រសាសន៍ថាការចរចានៅថ្ងៃទី22កក្កដានេះគឺមានការតំណងកំពូលពីខាងគណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែននោះលោកសង្ឃឹមថានឹងអាចទម្លុះភាពតច្រកនយោបាយបានបាទនឹងជួបគ្នាថ្នាក់កំពូលដើម្បីបោះស្រាយនៅបញ្ហាដែលលើសសល់ប្រវៀងគណៈបកទាំងពីរដើម្បីរួមគ្នាធ្វើការងារស្ថានភាពក្នុងរដ្ឋសភានិងនៅសោភាពនោះបាទយ៉ាងនេះក្តីអ្នកខ្លលមើលផ្នែកអភិវឌ្ឍសង្គមលោកមនិតកែមលីបានហៅការចរចានេះជាការចរចាមិនស្មើភាពនៅពេលសមាជិកគណៈបកសង្គ្រោះជាតិចំនួន8រូបនៅក្នុងពន្ធនាគារនោះលោកមនិតកែមលីហៅការចរចានេះថាមិនខុសពីការចាប់បង្ខំនោះឡើយគឺនៅតែដណ្ដប់ដៃគណៈបកប្រជាជនដដែលគឺគណៈបកប្រជាជនត្រួតត្រាគ្រប់ប្រព័ន្ធដដែលហើយអត់អាចដោះស្រាយបញ្ហាបានទេការបោះឆ្នោតថ្ងៃគោលទៀតវាអាចរឿងនឹងកាត់ឡើងដដែលពីពួកយើងអត់បានស្មោះមុខស្មោះមាត់ណាក្នុងយន្តការគណៈកម្មការជាតិសម្រាប់បោះឆ្នោតហើយមួយទៀតគឺការចរចាបញ្ញាសាររបៀបនឹងគឺអត់បានជជែកជ្រើនពីក្រុមប្រឹក្សាធម្មនុញ្ញបើជជែកជ្រើនពីក្រុមប្រឹក្សាធម្មនុញ្ញច្បាស់ជាឧបសគ្គទៀតណាតំណាងគណៈបកសង្គ្រោះជាតិនិងតំណាងគណៈបកប្រជាជនកម្ពុជាបានជួបគ្នាជាថ្មីម្ដងទៀតកាលពីថ្ងៃទី12មិថុនានៅក្រៅពេលការចរចាតាមទូរស័ព្ទរវាងលោកសំរងស៊ីនិងលោកហ៊ុនសែនបានសម្រេចទាំងស្រុងនោះការចរចានៅថ្ងៃទី12មិថុនាគណៈបកទាំងពីរបានខ្វែងគំនិតគ្នាទៅលើការជ្រើសរើសសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងការបោះឆ្នោតជ្រើសរើសសមាជិកកោជបនៅក្នុងសភាដោយខាងគណៈបកប្រជាជនកម្ពុជាចង់ឲ្យបោះឆ្នោតដោយសម្លេង 50% បូក 1 ឬសម្លេងភាគច្រើនដែលខាតឯខាងគណៈបកសង្គ្រោះជាតិវិញចង់ឲ្យមានការបោះឆ្នោតអនុម័តក្នុងសភាតាមរូបមន្ត2ភាគ3នៃវិភាគអៃក្រិចលោកបណ្ឌិតឡៅមងហៃមានប្រសាសន៍ថានៅដំណាក់កាលដែលគណៈបកទាំងពីរមិនទាន់ត្រូវរើគ្នាលើការចរចានេះគណៈបកប្រជាជនកម្ពុជាហាក់ដូចជាមានបំណងកំទេចចោលគណៈបកសង្គ្រោះជាតិព្រោះគណៈបកប្រជាជនកម្ពុជាដឹងខ្លួនថាគណៈបកនេះនឹងធ្លាក់ប្រជាប្រិយភាពកាន់តែខ្លាំងដូច្នេះហើយបានជារដ្ឋាភិបាលធ្វើសពបែបយ៉ាងចំពោះគណៈបកសង្គ្រោះជាតិរហូតដល់ការចាប់ខ្លួនទៀតនោះការចរចាដែលដូចជាជាមូលដ្ឋានក៏ឥតត្រៃទេអញ្ចឹងយើងបាច់ថាមិនបាច់មិនអាចបានដែល 100% ទេយ៉ាងហោចណាស់ក៏បានខ្លះដែរបាទស្គាល់បានគឺចំណុចណាស់ដែលវាថាជាចំណុចកណ្ដឹះបាទនៅវិភាគបញ្យលថារបៀបវារៈនៃការចរចានៅថ្ងៃទី22កក្កដានេះមិនបានបង្ហាញពីការដូរប្រព័ន្ធបោះឆ្នោតនឹងដាក់ស្ថាប័នកោជបជាស្ថាប័នអៃក្រិច 100% ក្តីតែយ៉ាងហោចណាស់ក៏អាចទម្លុះនូវភាពទាល់ច្រកនយោបាយបានហើយការចោទប្រកាន់កន្លងមកនេះធ្វើឲ្យប្រជាពលរដ្ឋយល់ដឹងពីសង្គមច្រើនដូចជាប្រជាពលរដ្ឋហ៊ានធ្វើការតស៊ូមតិនិងយល់ដឹងពីតម្លៃប្រទេសជាតិហើយគណៈបកសង្គ្រោះជាតិក៏ទាញយកប្រជាប្រិយបានច្រើនពីការជាប់កាននយោបាយនេះដែរបញ្ហានេះហើយដែលធ្វើឲ្យគណៈបកប្រជាជនកម្ពុជាគ្មានជម្រើសទើបចាប់ខ្លួនបេក្ខជនដំណាងរាជជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិដើម្បីជាការតថ្លៃក្នុងការចរចានោះនៅវិភាគបញ្យលថាអ្នកជាប់ឃុំទាំងនោះនឹងអាចដោះលែងភ្លាមៗប្រសិនបើការចរចានៅថ្ងៃទី22កក្កដាគណៈបកទាំងពីរឯកភាពគ្នាដោះស្រាយលើរឿងជាប់កាននយោបាយរួមបាននោះខ្ញុំទីនសាការីយ៉ាវិទ្យុអាស៊ីសេរីពីក្រុងភ្នំពេញ